សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការឆាឆ្អឹងជំនីជ្រូកជាមួយនឹងគល់ស្លឹកគ្រៃចាអញ្ចឹងគ្រឿងផ្សំសំខាន់នោះរួមមានចាយើងមានឆ្អឹងជំនីជ្រូកនេះបងប្អូនចាហើយនេះគឺគល់ស្លឹកគ្រៃចានេះមើមខ្ទឹមសចានេះគឺស្លឹកក្រូចសើចហើយយើងមានម្ទេសដែរហើយនេះគឺទឹកត្រីនេះគឺប្រេងខ្យងបងប្អូនចាហើយនេះគឺម្សៅស៊ុបខ្នុរហើយនិងស្ករសអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាជាបន្តទៀតនេះគឺខ្ញុំដាំទឹកបងប្អូនយើងដាំទឹកយើងធម្មតាហ្នឹងដើម្បីស្រុះឆ្អឹងជំនីជ្រូកចាអញ្ចឹងទឹកនេះយើងទុកឲ្យយូររហូតដល់ពុះទៅចាឥឡូវខ្ញុំដាក់អំបិលចូលបន្តិចចូលបងប្អូនចាយើងទុកឲ្យយើងពុះបន្តិចសិមយើងដាក់ឆ្អឹងជំនីជ្រូកចូលចាឥឡូវខ្ញុំដាក់ឆ្អឹងជំនីជ្រូកចូលហើយយើងស្រស់អញ្ចឹងយើងទុកមកពុះបងប្អូនសិមយើងស្រង់វាចេញចាឥឡូវគឺខ្ញុំស្រង់ឆ្អឹងជំនីជ្រូកនឹងចេញបងប្អូនចាបន្តមកយើងទុកមួយឡែកសិនចាបន្តទៅទៀតខ្ញុំដាក់ខ្ទះឲ្យក្តៅខ្លាំងបន្ទាប់មកខ្ញុំចាក់ប្រេងអូលីវចូលបងប្អូនប្រើប្រេងឆាក៏បានដូចតែគ្នាទេចាអញ្ចឹងយើងទុកប្រេងឲ្យក្តៅបន្តិចបងប្អូនសិមយើងដាក់មើមខ្ទឹមសចូលចាឥឡូវខ្ញុំដាក់មើមខ្ទឹមសចូលហើយយើងលីងមើមខ្ទឹមនឹងមកស្ទុះទៅសិមយើងចាក់គល់ស្លឹកគ្រៃចូលទៅទៀតបងប្អូនចាឥឡូវគឺខ្ញុំចាក់គល់ស្លឹកគ្រៃចូលហើយយើងលីងវាឲ្យឈ្ងុយបន្តិចបងប្អូនហើយជាបន្តទៀតខ្ញុំនឹងដាក់ស្លឹកក្រូចសើចចូលទៅដែរ
ចាឥឡូវខ្ញុំបេះស្លឹកក្រូចសើចដាក់បងប្អូនចាហើយយើងបេះដាក់អញ្ចឹងទៅហើយបន្តមកទៀតយើងលីងឲ្យវាឈ្ងុយចូលគ្នាបងប្អូនគល់ស្លឹកគ្រៃមើមខ្ទឹមសហើយនិងស្លឹកក្រូចសើចហ្នឹងចាអញ្ចឹងខ្ញុំដាក់ម្ទេសចូលដែរឥឡូវនេះខ្ញុំដាក់ម្ទេស3គ្រាប់ហ្នឹងតែម្ដងបើបងប្អូនចូលចិត្តហឹរខ្លាំងបងប្អូនអាចដាក់ម្ទេសច្រើនជាងនេះហើយបងប្អូនហាន់ម្ទេសចាឥឡូវខ្ញុំដាក់ឆ្អឹងជំនីជ្រូកដែលយើងស្រុះហើយហ្នឹងចូលតែម្ដងបន្ទាប់មកទៀតយើងឆាបងប្អូនយើងឆាវាឲ្យចូលគ្រឿងគ្នាទៅហើយបន្ទាប់មកទៀតខ្ញុំនឹងរៀបចំដាក់គ្រឿងក្រៅថែមទៀតចាឥឡូវនេះគឺខ្ញុំចាក់ប្រេងខ្យងចូលបងប្អូនប្រេងខ្យងនេះគឺខ្ញុំប្រើចំនួន1ស្លាបព្រាបង្អែមចាទឹកត្រីខ្ញុំដាក់កន្លះស្លាបព្រាបង្អែមចានេះគឺស្ករសហើយនិងម្សៅស៊ុបខ្នុរសម្រាប់ម្សៅស៊ុបខ្នុរខ្ញុំប្រើកន្លះស្លាបព្រាបង្អែមហើយស្ករសនេះគឺខ្ញុំប្រើ1ស្លាបព្រាបង្អែមចាអញ្ចឹងយើងលីងបន្តទៀតបងប្អូនយើងលីងឆាវានឹងឲ្យចូលជាតិគ្នាចាឥឡូវគឺខ្ញុំចាក់ទឹកបន្តិចចូលបងប្អូនទឹកយើងធម្មតាហ្នឹងហើយបន្តទៅទៀតគឺយើងឆាត្រឡប់វាមកសន្ទុះទៅបងប្អូនយើងអាចបិទភ្លើងចង្ក្រានបានហើយឆ្អិនហើយយើងអាចញ៉ាំបានហើយចាអញ្ចឹងងាយស្រួលធ្វើទេបងប្អូនឆាឆ្អឹងជំនីជ្រូកជាមួយនឹងគល់ស្លឹកត្រីចាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែររាល់កំហុសឆ្គងទាំងឡាយអរគុណ